តែមកខ្ញុំឃើញរបស់ហ្នឹងវាដោះជាប់នឹងថ្មហើយនឹងដីកទេហ្នឹងប៉ុន្តែខ្ញុំមិនដឹងថាវាជាប្រភេទអ្វីទេចុះខ្ញុំក៏កាច់វាមកហើយវាដូចជាប្រភេទត្បូងឬក៏គេអាចថាតើដូចជាត្បូងស្អីគេអត់ដឹងដែរប៉ុន្តែឲ្យខ្ញុំមើលថាជាប្រភេទត្បូងដែលដោះមករាប់ជួយត្រប់លុយរៀនឆ្នាំដែរត្រប់មកប៉ុណ្្នឹងតែមិនដឹងថាស្អីគេចឹងចង់ថតវីដេអូទៅដើម្បីបង្ហោះទៅឲ្យគេជួយប្រាប់ថាជាប្រភេទអីឬជាត្បូងនេះអសសនេះគឺជាសាច់ថ្មដែលខ្ញុំចាំដោះលៀងប្រហែលមិនស្អត់ដីជាប់ដោះមកចេះចឹងគឺគេហៅថានាងពូនថ្មឬមិនពូននៅចិត្តបែថ្មដោះចេញពីសាច់ថ្មហើយនឹងដីចឹងចំនួនថានេះជាប្រភេទស្អីនេះមានបងប្អូនណាដឹងជួយប្រាប់អស់ឬទៅថ្មយកទៅជាមានពីគ្រាប់ក្រុមទៀតជានេះបានទៀតវាស្មានទៀតនេះមួយទៀតពីរហ្នឹងនៅក្បែរគ្នាដូចមាននេះមានឈ្មោះអានោះស្អីទេបានបងប្អូនណាដឹងជួយប្រាប់ផងខ្ញុំមិនសូវចិត្តដឹងដែរ